ចាជំរាបសួរពុកម៉ែបងប្អូនអាហារដ្ឋានចាស់ស្មីន168នាំចូលផលិតផលកូនខ្មែរនិងផលិតផលប្រទេសជប៉ុនបងប្អូនណាចាអញ្ចឹងពីមុនណាវីដាក់ផ្ទះដើមឫស្សីឥឡូវណាវីដូឈ្មោះគឺណាវីបើកហាងនៅខាងមុខនេះចាដាក់ជាមួយអាហារដ្ឋានចាស់ស្មីន168ចាមានបោកអ៊ុតទំនើបមានលក់ភេសជ្ជៈគ្រប់មុខមានកាហ្វេពងមាន់ដកតកមានកាហ្វេតកមានកាហ្វេក្តៅក្តៅអីបងប្អូនណាចាមានតែខៀវតែក្រហមអីតែក្រូចឆ្មាតែដោះគោអីមានមួយសេតតែម្ដងចាអញ្ចឹងណាវីចាផលិតផលរបស់ណាវីនាំចូលចាពីប្រទេសកាណាដាចានិងប្រទេសជប៉ុនបងប្អូនណាចាចាស់ស្មីនកាន់នេះគឺសាប៊ូកក់សក់បងប្អូនណាចាបតុនសក់ចាស្ប្រេខ្លួនចាបងប្អូនណាចាអប់ស្ប៉ាអីគឺមានមួយសេតតែម្ដងបងប្អូនណាចានេះណាវីថតឲ្យបងប្អូនមើលព្រមសមិញយើងថាជួបគ្នាមួយគាត់កំងចឹងណាវីបានរៀបរាល់រៀបជូនខំ20ទោសរៀបជូនពុកម៉ែបងប្អូនរួចរាល់ហើយហើយនេះសាប៊ូដោះខ្លួនបងប្អូនណាធ្វើឲ្យស្បែកសទន់រលោងហើយនេះសាប៊ូកក់សក់បងប្អូនណាចឹងណាវីមកចា unboxing ចែកជូនពុកម៉ែបងប្អូនអតិថិជនណាវីដែលគាត់ប្រើហើយបំភ្លេចមិនបាននិយាយទៅបងប្អូនបានប្រើតែមួយដបជាប់ចិត្តជាប់ខ្លាំងប្រមាត់សានស្រឡាញ់ពេញបេះដូងតែម្ដងស្បែកណាបងប្អូនណាចាយើងមិនបាច់ទៅប្រើលេនាំខូចស្បែកនាំទៅខាត់ទៅអីទេបងប្អូនទៅបកអីទេចាថ្ងៃក្រោយទៅថ្ងៃមុខទៅគឺយើងមានមហារីកស្បែកបងប្អូនណាអញ្ចឹងប្រែមកប្រើសាប៊ូកក់សក់ឬសាប៊ូដោះខ្លួនរបស់ណាវីនេះគឺល្អឥតខ្ចោះឥឡូវ unboxing សាប៊ូកក់សក់បងប្អូននេះឃើញទេនាំចូលពីប្រទេសជប៉ុនមានអប់មានកក់បងប្អូនណាចាបងប្អូនចង់បាន chat ចូល page ចង់ទិញចាណាវីមានលក់ណាបងប្អូនណានៅអាហារដ្ឋានចាស់ស្មីន168ចាអញ្ចឹងផ្ទះដើមឫស្សីគឺណាវីដូរឈ្មោះឲ្យព្រោះណាវីបើកហាងនៅខាងមុខបងប្អូនណាមុខផ្ទះតែម្ដងចាអញ្ចឹងណាវីមានអ្នកស្ប៉ាខ្លួនអីបងប្អូនណាដោយធម្មជាតិបងប្អូនដឹងហើយរបស់ជប៉ុនគឺនាំចូលមកពិតបងប្អូនណាចេញពីរោងចក្រតែម្ដងបងប្អូនចានេះมันអាចយកមកលាយយកមកបន្លំអីបានទេបងប្អូនមានក្បាលកោតលេខកោតគេត្រឹមត្រូវបងប្អូនណាចាបានដោះហើយចាបានកក់ហើយបងប្អូនជាពិសេសសក់សំពងសក់បែកចុងសក់ស្ងួតចាយើងកាន់តែកក់កាន់តែធ្វើឲ្យសក់យើងកាន់តែដោះបងប្អូនចាស់ស្មីនណាដោះសក់ឡើងក្រាស់ខ្មឹកតែម្ដងកាន់តែវែងបងប្អូនហើយលឿនណាស់ចាចេញកូនសក់មកទៀតហើយបងប្អូនអ្នកជ្រុះសក់អីកុំបារម្ភចាមកប្រើផលិតផលជប៉ុនរបស់ណាវីនេះគឺអត់ខកបំណងអត់ទាស់ចិត្តទេបងប្អូនណា Smooth the best special តែម្ដងបងប្អូនចានេះល្អណាស់ unboxing តាំងយប់តែម្ដងបងប្អូនណាចាអញ្ចឹងនេះសាប៊ូដោះខ្លួនបងប្អូនបំបត្តិភាពចាស់ជ្រឿជ្រួញជាពិសេសគឺចង្វាបងប្អូនណាមនុស្សស្រីមនុស្សប្រុសប្រើបានគ្រប់វ័យប្រើពីអាយុ5ឆ្នាំទៅបងប្អូនសាប៊ូកក់សក់ក៏ប្រើពីអាយុ5ឆ្នាំទៅដូចគ្នាចាបងប្អូនណាចាយើងកាន់តែដោះកាន់តែបំបត្តិភាពចាស់ជ្រឿជ្រួញបាត់អាចរុយបំបត្តិសង្វាចាធ្វើឲ្យស្បែកយើងសទន់រលោងដូចកូនជាទៅដូច baby តែម្ដងបងប្អូនណាចាល្អប្រើណាស់ហើយក្រអូបសានក្រអូបតែម្ដងសាប៊ូដោះខ្លួនបងប្អូនណាចាហើយនេះស្ប៉ាខ្លួនបងប្អូនចាយើងចង់ស្ប៉ាមួយអាទិត្យម្ដងក៏បានដែរមិនបាច់ទៅបកទៅដោះខាត់អីទេបងប្អូនណាអើយចាមិនបាច់លាបលែទេចានាំតែខូចខ្លួនទេអញ្ចឹងប្រើសាប៊ូដោះខ្លួននិងសាប៊ូកក់សក់សាគូរ៉ាពីប្រទេសជប៉ុនបំបត្តិភាពនិយាយទៅបំបត្តិភាពជ្រុះសក់បងប្អូនណាធ្វើឲ្យសក់យើងដុះចាដុះកូនសក់សក់វែងលឿនបំបត្តិភាពនិយាយទៅបំបត្តិភាពសក់សពងចាទៅគៀបត្រង់អត់ត្រង់អីគឺស្ងួតសក់អីធ្វើឲ្យមានសំណើមអញ្ចឹងណាវីមានតែប៉ុណ្ណេះទេជម្រាបលាជួបណាវីនៅវីដេអូក្រោយចាសាគូរ៉ាសាប៊ូកក់សក់ល្អឥតខ្ចោះបាយបាយ។